នេះព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2020នេះអាយុដាមម៉ាតុនិនប្រធានគណៈកម្មាធិការសាខាកាកបាក់ក្រហមខេត្តពោធិ៍សាត់លោកខូរីដាអនុប្រធានគណៈកម្មាធិការសាខាកាកបាក់ក្រហមខេត្តចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ចៃជូនដល់ប្រជាពលរដ្ឋងាយរងគ្រោះចាស់ជរាគ្មានទីពឹងជនមានពិការភាពកុមារកំព្រាស្ត្រីមេម៉ាយចំនួន135គ្រួសារមកពីភូមិចំនួន4មានភូមិខ្មែរភូមិទួលខ្មែរ ជាមួយកូវីដ-19ដោយមានការជួញរួមពីសមាជិកសមាជិកាសាខាកាកបាក់ក្រហមខេត្តនិងអនុសាខាកាកបាក់ក្រហមស្រុកជាច្រើនអ្នកទៀតអាយដាមម៉ាតុនិនបាននាំមកនៅប្រសាទផ្ដាំផ្ញើរបស់សំណាក់អគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសំណាក់គតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាក់ក្រហមកម្ពុជាជានិច្ចកាលសំណាក់ទាំងទ្វេតែងតែបានយកចិត្តទុកដាក់ក្នុងការចោះជួយប្រជាពលរដ្ឋនៅគ
ដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសដូច្នេះសូមបងប្អូនប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់ស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីចូលរួមទប់ស្កាត់និន្នាការជំងឺ COVID-19 រលកទី2ត្រូវមានការរក្សាគម្លាតសង្គមរក្សាអនាម័យលាងដៃជាមួយសាប៊ូឬអាល់កុលនិងពាក់ម៉ាស់ជាប្រចាំពេលនៅកន្លែងសាធារណៈឯកឧត្តមបានផ្ដាំផ្ញើបងប្អូនប្រជាពលរដ្ឋជៀសឲ្យឆ្ងាយពីការប្រើប្រាស់គ្រឿងញៀនលបែងស៊ីសងចូលរួមអនុវត្តច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនដើម្បីសុវត្ថិភាពផ្ទាល់ខ្លួននិងអ្នកដទៃជាពិសេសត្រូវប្រកបរបរបង្កប់កាន់ផលចិញ្ចឹមសត្វដាំដំណាំជំនួយផ្ទះដើម្បីជីវភាពគ្រួសារកាន់តែប្រសើរឡើងក្រោមម្លប់នៃសន្តិភាពអំណោយដែលបានផ្ដល់ជូននាពេលនោះមានចំនួន115គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកេសទឹកត្រី1យួរនិងថវិកា20000រៀលផងដែរ